ជំរាបសួរប្រិយមិត្តដែលជុំតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាអ្នកសាច់ត្រឹកត្រឹកតែម្ដងអ្នកចម្រៀងរបាំងមុខបុប្ផាឆាតឆាយសំឡេងឡើងស្រទន់ស្ដាប់ហើយមិនខកបំណងនោះទេបាទប្រិយមិត្តរបស់យើងបាទនៅថ្ងៃនេះផងដែរគឺជាកម្មវិធីដ៏ល្បីមួយបាទគឺកម្មវិធី The Mask Singer Cambodia កម្មវិធីនេះត្រូវបានក្រុមហ៊ុនហងបាទទិញ license អំពីបរទេសបាទដើម្បីផ្ដល់ឱកាសឲ្យបេក្ខជននិងបេក្ខនារីដែលគាត់មានសមត្ថភាពឡើងមកបញ្ចេញសមត្ថភាពនៅលើស្ថានីយ៍ប៉ុស្តិ៍ទូរទស្សន៍បាទហងមា HDTV នៅក្នុងនោះផងដែរបេក្ខជនភាគច្រើនពោពេញទៅដោយសមត្ថភាពបាទខ្លាំងខ្លាំងតែម្ដងហើយជ្រៀងពីរោះពីរោះមិនថាតែបទសម័យនិងបទបុរាណបាទចំណែកឯគណៈកម្មការបាទទាំងប៉ុន្មានទូគឺមានទាំងគណៈកម្មការជើងចាស់និងជើងថ្មីបានអញ្ជើញចូលរួមបាទធ្វើការកាត់សេចក្តីបាទដើម្បីឲ្យបាទដើម្បីជ្រើសរើសយកអ្នកមានបសមត្ថភាពពិតប្រាកដសម្លេងល្អពិតប្រាកដដើម្បីក្លាយទៅជាតារាចម្រៀងជំនាន់ថ្មីរបស់ផលិតកម្មរស្មីហងមាសនៅថ្ងៃអនាគតបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដោយអ្វីដែលប្រិយមិត្តនិងទស្សនិកជននិយមតាមដានកម្មវិធីប្រឡងចម្រៀងសម័យ Digital ផ្លាយពីគេ The Mask Singer Cambodia បានមកដល់សប្តាហ៍ទី5ហើយបើយ៉ាងណាមិញបើយើងក្រឡេកមកមើលអំពីកម្ពុជាបេក្ខជនបានអ្នកចម្រៀងរបាំងមុខឆាតឆាយបាទបុប្ផាឆាតឆាយរូបនេះវិញបានលើកយកបទចម្រៀងបាទមួយបទដែលមានចំណងជើងថាយកមកបកស្រាយបាទយ៉ាងពីរោះបាទដែលមានចំណងជើងយ៉ាងបាទលោតតែម្ដងអស់ចិត្តស្លាប់អូនចុះបាទអស់ចិត្តស្លាប់អូនចុះបាទមកធ្វើការបកស្រាយអំពីសម្លេងវិញបាទឡើងស្រទន់ឡើងក្រលួយស្ដាប់ហើយធ្វើឲ្យហ្វេនហ្វេនពេញចិត្តស្ដុកស្ដឹងតែម្ដងបាទជាពិសេសគណៈកម្មការទាំងបាទ4រូបបាទមានការស្ដាប់បាទយកចិត្តទុកដាក់យ៉ាងសញ្ជឹកសញ្ជឹងបាទជាពិសេសបាទឲ្យគណៈកម្មការទាំង4រូបសិតតែជាគណៈកម្មការបាទល្បីល្បីលំដាប់លំដាប់បាទដែលជាតារាចម្រៀងនៅចាស់ភាសានៅផលិតកម្មរស្មីហងមាសផ្ទាល់តែម្ដងបាទនេះគឺជាបាទការប្រឡងចម្រៀងបាទលំដាប់ថ្នាក់ពិភពលោកបាទហើយគឺជាការប្រឡងចម្រៀងបាទ The Mask Singer Cambodia ហើយបានឈានមកដល់សប្តាហ៍ទី5ហើយបាទមិនត្រឹមតែប៉ុណ្ណោះគឺសិតតែបេក្ខជនល្អល្អសមត្ថភាពខ្លាំងខ្លាំងបាទបានមកបញ្ចេញសមត្ថភាពនៅលើស្ថានីយ៍ទូរទស្សន៍បាទប៉ុស្តិ៍ហងមាស HDTV ដែលស្ថានីយ៍ទូរទស្សន៍មួយនេះបាទតែងតែផ្ដល់ឱកាសឲ្យបេក្ខជនបេក្ខនារីដែលមានសមត្ថភាពបាទយកមកបញ្ចេញសមត្ថភាពរបស់ខ្លួននៅបាទលើប៉ុស្តិ៍មួយនេះដើម្បីឲ្យក្លាយទៅជាតារាចម្រៀងជំនាន់ថ្មីរបស់ផលិតកម្មរស្មីហងមាសមិនត្រឹមតែប៉ុណ្ណោះបាទក៏ក្លាយទៅជាបាទម្ចាស់ពានរង្វាន់បាទ The Mask Singer Cambodia ផងដែរបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា